លឹកហ្នឹងទី1អាចជួយបំបត្តិការសេកទឹករបស់យើងទី2វាអាចជួយការពារជំងឺមហារីកនិងជំងឺបេះដូងទី3ធ្វើឲ្យស្បែកយើងស្រស់ស្អាតណាហើយទី4កាត់បន្ថយអារម្មណ៍តក់ប្រមល់ហើយទី5ល្អដល់ប្រព័ន្ធបន្ទោបង់ប្រព័ន្ធរំលាយអាហាររបស់យើងណាជំរាបសួរបងប្អូនអូនអើថ្ងៃនេះយើងមកធ្វើទឹកអាឡឹកទាំងអស់គ្នាណានេះអាឡឹករបស់យើងធំខ្លាំងមែនទេឥឡូវយើងចាប់ដើមចិតអាឡឹករបស់យើងទៅណាហមល្អនេះនេះប៉ុណ្ណាណាយនេះយើងចិតយកសាច់វាមកយើងមកដាក់ក្នុងម៉ាស៊ីនទឹកក្រឡុកយើងកុំឲ្យដល់ក្រពះដល់តិចតួចដល់អីនេះទុំនឹងកំហំជាពិសេសស្រួយតោះហើយនេះទៀតខាប់នេះរួចទៅនេះទៀតឆ្ងាញ់ខ្លាំងតែអាឡឹកព្រំកលែងណានេះគឺជាឆ្ងាញ់ណាដល់អាយអាឡឹកពំដល់ខ្មៅពោះកលែងហមតោះឥឡូវយើងមកខ្ញុំមករៀបរាប់ពីផលប្រយោជន៍អាឡឹកទាំងអស់គ្នាដែលខ្ញុំបានដឹងខ្លះខ្លះតោះអាឡឹកហ្នឹងទី1អាចជួយបំបត្តិការសេកទឹករបស់យើងទី2វាអាចជួយការពារជំងឺមហារីកនិងជំងឺបេះដូងទី3ធ្វើឲ្យស្បែកយើងស្រស់ស្អាតណាហើយទី4កាត់បន្ថយអារម្មណ៍តក់ប្រមល់ហើយទី5ល្អដល់ប្រព័ន្ធបន្ទោបង់ប្រព័ន្ធរំលាយអាហាររបស់យើងណាឥឡូវមានរសជាតិឆ្ងាញ់មានផលប្រយោជន៍ច្រើនខ្លាំងមែនតើដូចនេះយើងអាចសាកធ្វើនៅតែរៀងខ្លួនណាចាអរគុណសម្រាប់ការតាមដានវីដេអូពីដើមដល់ចប់សូមកុំភ្លេចជួយចុច follow page ចិនដើមមនីតាផងអរគុណជម្រាបលា